អាម្លងនេះវាលុតតែ ABS ហ្នឹងអឺឆែកហ្នឹងប៉ុន្តែពេលឆែកទៅចេញមក គាត់អត់លុបណាគាត់ clear អី លុបទេអត់ឲ្យ clear ឲ្យលុបទេនិយាយទៅដាក់ម៉ាស៊ីនទៅចេញហើយជាងគេគាត់ទៅវាមិនទាន់លោតលើអេក្រង់យកនោះប៉ុន្តែទៅមានបញ្ហា ទីសិនទៅបាត់ហើយតែបន្ថែមនេះដែរបានឡើងទឹក ប៉ុន្តែគីឡូគីឡូវាហូតវាទិញពីដល់គេដែរ ហ្នឹងវាបោះវាផ្សឹងហ្នឹងថាគេឲ្យយើងហ្នឹង អើ ហើយ តែវាវាប្រាប់ឲ្យជីសិនជីទៅប៉ុន្តែវាមិនទាន់ដែរស្វ័យយកមកខ្ញុំខ្លាចអស់ណា តាមរត់ហ្នឹងបងឲ្យតែបងតាមឡងដល់ទៅពីរដងបីដង តែតែហើយ ទីរហូតដល់ទីរហូតហើយ